ដោយសារតែមួយរយៈនេះរៀងបាត់ខ្ញុំយូរដែរតាំងពីចុងឆ្នាំ2025រហូតមកដល់ឥឡូវគឺអាចថាវាជាវីដេអូទី1នៅក្នុងឆ្នាំថ្មីហើយខ្ញុំក៏អត់ហ៊ានសន្យាដែរថាមកលើកនេះបែបមួយថ្ងៃប៉ុន្តែខ្ញុំមកណែនាំសភៅមួយក្បាលដែលខ្ញុំអានចប់ហើយខ្ញុំគិតថាល្អអានហើយអ្នកទាំងអស់គ្នាក៏គួរតែអានសភៅនឹងដែរសភៅនឹងគឺមានចំណងជើងថាសន្យាក្រោយថ្ងៃលិចignore sound background សិនទៅដោយសារតែនៅផ្ទះខ្ញុំគេស្ដាប់បានប៉ុន្មានយកប៉ុណ្ណឹងអ្នកនរគ្នាដោយសារតែបើសិនជាថ្ងៃហ្នឹងអត់ថតវីដេអូទេគឺអត់មានវីដេអូឲ្យអ្នកនរគ្នាមើលទេអញ្ចឹងខ្ញុំមកនិយាយត្រួសពីសភៅនេះទីមួយគឺសភៅនេះគឺជាសភៅរបស់អ្នកនិពន្ធសម្រាប់ចិត្តខ្ញុំហេតុអីបានខ្ញុំនិយាយចឹងគាត់កម្រចេញសភៅហើយសភៅគាត់មួយភាគច្រើនគឺកម្រមានរឿងមួយរឿងចប់មានព្រោះដោយសារមួយរយៈក្រោយនេះចេញភាគច្រើនគឺជារឿងដែលរបៀបមួយក្បាលអញ្ចឹងមាន3 4 5រឿងអញ្ចឹងណាប៉ុន្តែរឿងនេះគឺជារឿងតែមួយភាគចប់ខ្ញុំស្រឡាញ់ត្រង់រឿងមួយភាគចប់អញ្ចឹងសភៅរឿងនេះគឺគេមិនខាននិយាយយូរពេកទេសភៅរឿងសម្រាប់សភៅមួយក្បាលនេះគឺបើកឆាកមកដំបូងគឺតួប្រុសតួស្រីចាប់ផ្ដើមជុំកំភ្លើងជុំអីអូយញ៉ៃពេញហ្នឹងប៉ុន្តែអត់ញ៉ៃដល់អ្នកអានទេគឺពីមួយភាគទៅមួយភាគគឺធ្វើឲ្យយើងជាអ្នកអាននេះកាន់តែចង់ដឹងថាតើសាច់រឿងហ្នឹងវាទៅជាយ៉ាងណាតើតួប្រុសតួស្រីហ្នឹងគេមិនដែរអីមិនដែរអញ្ចឹងណាយើងជាចង់ដឹងថាទៅមុខទៀតមិនទៅមុខទៀតមិនដល់ពេលអានដល់ចប់ផឹបបើដឹងថាតាមពិតអញ្ចឹងប៉ុន្តែសភៅនេះនៅពេលដែលខ្ញុំចាប់ផ្ដើមកាន់អានដំបូងខ្ញុំចាប់ផ្ដើមជក់ណាព្រោះខ្ញុំអានដំបូងហ្នឹងបានដូចជា200ទំព័រមួយថ្ងៃតែមិនមែនខ្ញុំអានពីព្រឹកដល់យប់ក្នុងរយៈពេលមួយថ្ងៃបាន200ទំព័រខ្ញុំអានត្រឹមដូចជា1ម៉ោងជាងទេបាន200ទំព័រខ្ញុំក៏ឈប់សិនដោយសារតែមានហេតុផលមួយដែលខ្ញុំគិតថាអត់គួរអានរឿងនឹងអាចចប់ក្នុងរយៈពេល2ទៅ3ម៉ោងឯងដោយសារតែសភៅគាត់មួយក្រោយចេញអញ្ចឹងខ្ញុំត្រូវការបើសិនជាខ្ញុំអានចប់ភ្លាមខ្ញុំត្រូវការរងចាំរយៈពេលយូរទៀតហ្មងតែគាត់ចេញស្នាដៃថ្មីអីចឹងណាអញ្ចឹងខ្ញុំក៏អានត្រឹមតែ200ទំព័រហើយខ្ញុំក៏បានផុសនៅក្នុងមួយថ្ងៃមុនអំពីការរៀបរាប់ត្រួសពីសភៅហ្នឹងប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាបានចាប់កាន់អានសភៅនេះហើយខ្ញុំជឿថាអ្នកទាំងអស់គ្នានឹងស្រឡាញ់សភៅហ្នឹងដូចជាខ្ញុំចឹងព្រោះតែព្រោះថាសភៅហ្នឹងគឺចាប់ផ្ដើមដំបូងមកធ្វើតែតែមានឈុតឆាកបងធំបងតូចកាប់ចាក់គ្នាអីមែនប៉ុន្តែវាអត់ធ្វើឲ្យយើងធុញនៅក្នុងការអាននេះគឺពីមួយវគ្គទៅមួយវគ្គពីមួយឃ្លាទៅមួយឃ្លានៃនិពន្ធគាត់បញ្ចូលខ្ញុំមិនដឹងគេហៅអីទេធ្វើមិនឲ្យតែយើងជាអ្នកអានហ្នឹងចង់អានសភៅហ្នឹងធ្វើមិនចង់ដឹងថាតើទៅមុខទៀតវាមិនហើយការពិតវាយ៉ាងណាអីយ៉ាងណីអញ្ចឹងណាដោយសារតែវាផ្លឹបទៅនេះផ្លឹបទៅនោះអញ្ចឹងវាធ្វើឲ្យយើងជាអ្នកអានហ្នឹងគ្រាន់តែចាប់កាន់សភៅហ្នឹងទៅគឺអត់អាចដាក់ចុះបានទេហើយដែលខ្ញុំស្រឡាញ់ពីរឿងនេះគឺខ្ញុំជឿថាអ្នកនិពន្ធគាត់ធ្វើចំពោះតួនៅក្នុងរឿងទាំងអស់គឺអត់ខុសទេព្រោះដោយសារអីវាខ្ញុំជាអ្នកអានវារឿងបាក់តួយកដែរប៉ុន្តែខ្ញុំនៅតែគិតថាបើសិនជាគាត់អត់ជ្រើសរើសធ្វើផ្លូវហ្នឹងតើយើងគួរឲ្យតួទាំងអស់ហ្នឹងគាត់ដើរទៅផ្លូវណាខ្ញុំគិតថាគាត់ធ្វើនៅគាត់និពន្ធឡើងនៅក្នុងសភៅនេះហើយឲ្យតួនឹងទៅបែបហ្នឹងខ្ញុំគិតថាស័ក្តិសមបំផុតហើយសម្រាប់តួទាំងពីរអ្នកហ្នឹងប៉ុន្តែខ្ញុំមិនចង់ខ្ញុំពិបាកនិយាយតែខ្ញុំនិយាយទៅអ្នកទាំងអស់គ្នាដឹងតែញាប់ញ័ររន្ធត់ដូចខ្ញុំអ្នកអានអញ្ចឹងប៉ុន្តែខ្ញុំពិតជាចង់ឲ្យអ្នកទាំងអស់គ្នាសាកអានសភៅហ្នឹងខ្លាំងមែនតើព្រោះតែវាធ្វើឲ្យយើងខ្ញុំអាចដាក់ឈ្មោះម្យ៉ាងទៀតឲ្យសភៅនេះថាជាសភៅដែលយើងចាប់កាន់ហើយអត់ចង់ដាក់ចុះទេឥឡូវខ្ញុំមកនិយាយត្រួសពីសាច់រឿងក្នុងសភៅហ្នឹងតួប្រុសឈ្មោះថាវិភូហើយតួស្រីឈ្មោះថាសតិកាតួប្រុសឈ្មោះវិភូអញ្ចឹងគឺពីរអ្នកហ្នឹងអាមួយស្លូតអាមួយកាចតួប្រុសនេះគឺជាតួបងធំហើយតួស្រីនេះគឺនារីស្លូតបូតវិភាពរៀបសារអញ្ចឹងទៅប៉ុន្តែជួបតួប្រុសគឺថាខាំខៀតដូចឆ្កែអញ្ចឹងនិយាយមែនហើយគ្រាន់តែបើកឆាកមកពឹបគឺមានករណីឃាតកម្មមានអីដូចរឿងស៊ើបអង្កេតចឹងណាអ្នកទាំងអស់គ្នាមិនធំតែជាសភៅបឡំលោកមនុស្សសេចក្ដីស្នេហាអីធម្មតាគឺដូចរឿងស៊ើបអង្កេតចឹងព្រោះអ្នកទាំងអស់គ្នាដែលធ្លាប់អានសភៅតាមប្រមាណយុគិតជនឬក៏សំណាញ់ជីវិតអីអ្នកទាំងអស់គ្នាប្រកាសជាស្គាល់គាត់ហើយថាសភៅគាត់បើអត់អាត់កំបាំងទេអ្នកអានវាហើយចឹងថ្ងៃហ្នឹងខ្ញុំនិយាយតែប៉ុណ្្នឹងទេដោយសារតែខ្ញុំរៀងតឹងទ្រូងដែរប៉ុន្តែខ្ញុំនៅតែជ្រើសរើសអត់បន្ទោសអ្នកនិពន្ធទេដោយសារតែគាត់ធ្វើត្រូវហើយព្រោះបើខ្ញុំជាគាត់ក៏ខ្ញុំធ្វើអញ្ចឹងដែរចឹងសម្រាប់អ្នកដែលគាត់ចង់បានសភៅនេះឬក៏ចង់ដឹងថាអ្នកនិពន្ធធ្វើត្រូវអ្នកនិពន្ធធ្វើអី
ក្នុងរឿងនឹងក្នុងតួនឹងអ្នកនរគ្នាអាចតាក់ទងទិញតាម page អ្នកនិពន្ធផ្ទាល់ឬក៏អាចទិញតាម page បងវ៉ាន់សភៅក៏បានដែរអ្នកនរគ្នាចង់ទិញសៀវភៅនេះក៏ដូចជាចំណងជើងផ្សេងៗរបស់អ្នកនិពន្ធមេអំបៅអ្នកនរគ្នាអាចតាក់ទងតាមវ៉ាន់សភៅបានព្រោះនៅហាងគាត់មានគ្រប់ចំណងជើងតែម្ដងប៉ុន្តែនឹងអត់ដឹងប៉ុន្តែអីសុំចប់អីខ្ញុំអត់ដឹងខ្ញុំទៅនិយាយអីទៀតដោយសារតែខ្ញុំវាខានថតវីដេអូយូរដល់ពេលខានថតវីដេអូយូរទៅវានិយាយវាអត់ដឹងអាណាមុខអាណាក្រោយអាណាឆ្វេងអាណាស្ដាំអីទេបាយបាយ